សួស្តីបងប្អូនទាំងអស់គ្នាតោះរៀនសរសេរអក្សរកទាំងអស់គ្នាអក្សរកចលនាទី1ចលនាទី2ចលនាទី3ចលនាទី4ចលនាទី5អក្សរកបាទបងប្អូនពូកែមែនទែនបងប្អូនអាចសរសេរបានអក្សរកឥឡូវនេះយើងនឹងសរសេរអក្សរកម្ដងទៀតចលនាទី1ចលនាទី2ចលនាទី3ចលនាទី4ចលនាទី5អក្សរកបងប្អូនពូកែមែនទែនថ្ងៃនេះបងប្អូនបានសរសេរអក្សរកយើងនឹងទៅបន្តសរសេរអក្សរផ្សេងទៀតជាមួយគ្នាកុំភ្លេចណាតោះ